បច្ចុប្បន្នកម្ពុជាពុំមានករណីការធ្វើទរណកម្មនៅតាមពន្ធគយនោះទេ បច្ចុប្បន្ននៅតាមបណ្ដាប៉ុនធនីគារនៅទូទាំងប្រទេសកម្ពុជាពមានករណីធ្វើទរនកម្មទៅលើអ្នកជាប់ទោសនោះទេនេះគឺជាការលើកឡើងរបស់ឯឧត្តមណុតសាអានប្រធានគណៈកម្មាធិការជាតិប្រឆាំងទរនកម្មដែលហៅកាត់ថា CJA Botter នៅក្នុងឱកាសអញ្ជើញជាអធិបតីភាពនៅក្នុងពិធីបើកវគ្គអប្របรมផ្សព្វផ្សាយអំពីលិខិតបដិឋានជាតិអន្តរជាតិពាក់ព័ន្ធទៅនឹងការគោរពសិទ្ធិមនុស្សនិងទូនីតិភេរកិច្ចរបស់គណៈកម្មាធិការជាតិប្រឆាំងទរនកម្មនៅខេត្តពោធិ៍សាត់ នៅព្រឹកថ្ងៃទី28ខែមិធុនាឆ្នាំ2022នៅសាលប្រជុំសាលាខេត្តពោធិ៍សាត់បងយើងបងយើងនិយាយទៅគឺការធ្វើទរនកម្មបើនិយាយពីព័ន្ធតនេគៀលគឺគ្មានទេឥឡូវនេះ100%គឺថាអត់មានម न्त्री ព័ន្ធតនេគៀលណាធ្វើទរនកម្មដល់អ្នកតូចគេបាទ100%ដែលឡៃនៅអតិកាឋានខ្លះស្រុកខ្លះគឺមានធ្វើ ដោយជាស្រុកកំពង់សៀមខេត្តកំពង់ចាមដោយជាខាងកូដីអវតハនៅប្រទេសវៀតណាមបាទអញ្ចឹងកាលណាយើងឃើញអញ្ចឹងយើងត្រូវធ្វើបាយការយើងស៊ើបគាត់តាមតទៅហើយយើងធ្វើបាយការទៅខ្លះលើដើម្បីដាក់ខ្លះលើបន្តឡើងនៃអនុវត្តតាមគូកាច្បាប់ បញ្ហាសិទ្ធិមនុស្សនៅលើសកលលោកមានការវិវត្តន៍មួយបន្ទាប់ពីសង្គ្រាមលោកលើកទី2បានផុតរលត់ទៅនៅក្នុងឆ្នាំ1945ហើយសេចក្តីប្រកាសជាសកលស្ដីអំពីសិទ្ធិមនុស្សត្រូវបានអនុម័តដោយមហាសន្និបាតអង្គការសាព្រជាជាតិនាថ្ងៃទី10ខែធ្នូឆ្នាំ1948ដែលនេះគឺជាសមិទ្ធផលមួយដែលមានលក្ខណៈទូទៅសម្រាប់បម្រើផលប្រយោជន៍ឲ្យមនុស្សនិងប្រជាជនទាំងមូលនៅទូទាំងពិភពលោក អនុសញ្ញាប្រឆាំង teror កម្មនិងពិធីសារបន្ទែមគឺមានគោលបំណងប្រឆាំងការធ្វើ teror កម្មដែលនាំឲ្យមានការឈឺចាប់ឬរងទុក្ខយ៉ាងខ្លាំងទោះជាផ្លូវកាយផ្លូវចិត្តដែលបានបង្កឡើងដោយចេតនាទៅលើជនណាម្នាក់នៅក្នុងគោលដៅទាញយកព័ត៌មានឬក៏ចម្លាយសារពើពីជននោះប្រទេសកម្ពុជានៅក្នុងនាមជារដ្ឋភាគីគឺមានភារកិច្ចគោរពតាមអនុសញ្ញាទាំងនេះនិងដាក់បញ្ចូលទៅក្នុងច្បាប់រដ្ឋធម្មនុញ្ញ សម្រាប់គណៈកម្មាធិការជាតិប្រឆាំង teronakam គឺមានទូននីតិច្បពិនិតតាមមន្តីខំខៀងនានាធ្វើយ៉ាងណាມັນអោយមានការធ្វើ teronakam នៅពេលសួរចម្លើយទៅលើអ្នកដែលបានប្រព្រឹត្តខុសច្បាប់កម្ពុជាយើងជារដ្ឋភៀគីមួយនៃអនុសញ្ញាប្រឆាំង teronakam ក្នុងពាណិជ្ជកម្មបន្ថែមនៃអនុសញ្ញានេះអញ្ចឹងគឺយើងទៅអនុម័តភេរកិច្ចរបស់យើងកាលណាយើងចូលជារដ្ឋភៀគីហើយយើងទៅទទួល អឺបំពេញភារកិច្ចរបស់យើងហើយសំខាន់នៅក្នុងនេះ2នាទីរបស់ខ្ញុំនេះគឺការជួយពិនិត្យកម្លាំងខុមខាំងកម្លាំងខុមខាំងគឺជាកម្លាំងដែលដកហូតសេរីភាពដកហូតសេរីភាពពីអ្នកណាពីជនណាដែលបានប្រព្រឹត្តបទល្មើសហើយណានៅក្នុងកម្លាំងមួយពេលតាមអបសម្បន្ទថាមើនេះអាធម៌នេះសមាជិក គេចាប់នៅកៅអានឹងយើងអត់មានតួនាទីឯទៅព្រត់ប្រត់គេអានឹងការងាររបស់គេពេលដែលគេយកមកដាក់ក្នុងកន្លែងឃុំធាងអានឹងបានយើងតួនាទីរបស់យើងខ្ញុំតើក្នុងការយកចម្លើយផ្សេងផ្សេងមានធ្វើតន្ត្រីកម្មឬអត់អានឹងឯងដែលយើងជាភារកិច្ចរបស់យើងខ្ញុំជំនួនកាលអ្នកដែងឆ្លើយសារភាពមកដោយសារធ្វើតន្ត្រីកម្មអានឹងគឺគេមិនយកចេកគេណែបាទ អំណឹងចំណុចភារកិច្ចសំខាន់របស់យើងខ្ញុំនេះគឺធ្វើយ៉ាងជួយផលិតក្លាយឃុំខាំងឬក៏ក្លាយដកហូតសេរីភាពរបស់ជនណាមនេះមិនអោយអ្នកដែលស្រួចចម្លើយនឹងធ្វើទរណកម្មដល់អ្នកនោះលោកចេងឡៃអភិបាលរងខេត្តតំណាងអ៊ូដាំជូតៃអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ បានលើកឡើងថាការបើកវគ្គអប់រំផ្សព្វផ្សាយអំពីលិខិតបត្ឋានជាតិអន្តរជាតិពាក់ព័ន្ធទៅនឹងការគោរពសិទ្ធិមនុស្សនិងទូនីតិភារកិច្ចរបស់គណៈកម្មាធិការជាតិប្រឆាំងភេរណកម្មជូនដល់ថ្នាក់ដឹកនាំខេត្តមន្ត្រីមានសមត្ថកិច្ចពាក់ព័ន្ធกองកម្លាំងប្រដាប់អាវុធនិងដំណាងអង្គការក្រៅរដ្ឋាភិបាលនៅក្នុងពេលនេះគឺពិតជាមានសារៈសំខាន់ខ្លាំងណាស់នៅក្នុងការលើកកំពស់ការយល់ដឹងអំពីលិខិតបត្ឋានជាតិនិងអន្តរជាតិតេតងទៅនឹងការគោរពសិទ្ធិមនុស្ស ការប្រឆាំងទរណកម្មព្រមទាំងទូនីតិភារកិច្ចរបស់គណៈកម្មាធិការជាតិប្រឆាំងទរណកម្មដែលកំពុងដើរតួនាទីយ៉ាងសកម្មនៅក្នុងការកាពារមនុស្សជាតិពីការប្រព្រឹត្តទរណកម្មគ្រប់រូបភាព